រយៈនេះខ្ញុំឃើញគេល្បីញ៉ាំពងមាន់កូនស៊ីឈួនខ្ញុំឃើញគេញ៉ាំហើយខ្ញុំទ្រាំអត់បានទេគឺខ្ញុំឃ្លានចង់ញ៉ាំដែរប៉ុន្តែខ្ញុំអត់ហ៊ានទិញគេមកពីចិនស្រាប់ទេបងប្អូនព្រោះអត់ដឹងថាគេធ្វើហ្នឹងទុកយូរប៉ុណ្ណាគេដាក់គ្រឿងផ្សំអីខ្លះទេអញ្ចឹងខ្ញុំនៅផ្ទះខ្ញុំហ្នឹងគឺមានដុំស៊ីឈួនណាហើយមានច្រើនទៀតដោយសារខ្ញុំលក់ទូរស័ព្ទ Oppo Reno 14សម្រាប់បងប្អូនដែលគាត់ទិញទូរស័ព្ទ Oppo Reno 14គឺយើងថែមដុំស៊ីឈួននេះមួយដុំអញ្ចឹងខ្ញុំយកដុំស៊ីឈួននេះទៅស្ងោរពងទាកូនឲ្យបុគ្គលិកនិងអ្នកផ្ទះញ៉ាំពេលដែលខ្ញុំយកហើយខ្ញុំក៏មកទិញទឹកអំពៅបន្ថែមដើម្បីធ្វើជាគ្រឿងផ្សំណាបងប្អូនទិញទឹកអំពៅរួចហើយខ្ញុំក៏ជិះម៉ូតូទៅរកទិញពងទាកូនម្ដងហើយសម្រាប់ពងទាកូនគឺខ្ញុំមករកទិញពងទាកូនដែលកូនរៀងធំដោយសារខ្ញុំអត់ចូលចិត្តញ៉ាំពងទាកូនតូចៗទេហើយយាយអ្នកលក់គាត់ប្រាប់ថាពងទាកូនរបស់គាត់ហ្នឹងគឺអាយុ20ថ្ងៃល្មមឆ្ងាញ់អញ្ចឹងខ្ញុំក៏យក50គ្រាប់ហើយក៏ជិះមករកទិញជីពងទាកូន1000ទៀតបើថាញ៉ាំពងទាកូនអត់ញ៉ាំជីពងទាកូនគឺវាអត់ត្រូវគ្រឿងគ្នាខ្វះជាតិណាបងប្អូនអញ្ចឹងទិញថែមហើយខ្ញុំទិញរួចហើយក៏មកដល់ផ្ទះហ្នឹងគឺខ្ញុំយកពងទាកូនមកដុសលាងឲ្យស្អាតសិនព្រោះអីបើយើងដុសលាងអញ្ចឹងទេវានៅជាប់អាចជាប់អីអញ្ចឹងខ្ញុំលាងស្អាតហើយខ្ញុំក៏មកចាប់ដើមធ្វើទឹកស៊ុបស៊ីឈួនសម្រាប់ពងទាកូនចំនួន50គ្រាប់ខ្ញុំប្រើស៊ីឈួនមកកញ្ចប់ជាមួយនឹងទឹកអំពៅកន្លះលីត្របងប្អូនហើយសម្រាប់ទឹកស៊ុបដែលយើងយកមកស្ងោរពងទាកូនគឺខ្ញុំប្រើទឹកសចំនួន2លីត្រខ្ញុំដាក់គ្រឿងស៊ីឈួនមួយកញ្ចប់ខ្ញុំបន្ថែមជាមួយនឹងទឹកអំពៅកន្លះលីត្រណាបងប្អូនហើយជាមួយនឹងដុំស៊ុបខ្នុរចំនួន2ដុំចូលបន្ថែមហើយខ្ញុំដាក់ស្ករចំនួន2ស្លាបព្រាបាយម្សៅស៊ុប1ស្លាបព្រាបាយអំបិលកន្លះស្លាបព្រាបាយប៊ីចេងកន្លះស្លាបព្រាបាយដាក់គ្រឿងតែប៉ុណ្្នឹងគឺទឹកស៊ុបយើងគឺមានរសជាតិឆ្ងាញ់ហើយខ្ញុំក៏យកពងទាកូនហ្នឹងមកដាក់ចូលក្នុងឆ្នាំងចាប់ផ្ដើមស្ងោរណាបងប្អូនហើយការស្ងោរពងទាកូនបើយើងស្ងោរធម្មតាទេគឺយើងបើកភ្លើងតិចតិចដើម្បីកុំឲ្យពងទាកូនយើងហ្នឹងគឺប្រេះបែកតែបើការស្ងោរពងទាកូនស៊ីឈួនវិញគឺយើងត្រូវបើកភ្លើងឲ្យខ្លាំងឲ្យវាពុះឲ្យវាពុលដើម្បីឲ្យពងទាកូនវាប៉ះគ្នាវាប្រេះណាធ្វើឲ្យទឹកស៊ុបស៊ីឈួនយើងគឺចូលជាតិបានល្អអញ្ចឹងខ្ញុំក៏ដាក់រងាស់វារយៈពេលកន្លះម៉ោងបន្ទាប់ពីខ្ញុំដាក់ស្ងោរពងទាកូនហើយខ្ញុំក៏មកធ្វើខ្ទឹមជ្រក់សម្រាប់ញ៉ាំជាមួយពងទាកូនខ្ញុំយកទឹកក្តៅមកដាក់ស្រុះជាមួយនឹងខ្ទឹមយើងតែមួយសន្ទុះហើយខ្ញុំក៏ចាប់ផ្ដើមយកទឹកត្រីបុករបស់ខ្ញុំមានស្រាប់ហ្នឹងគឺមកច្បល់ជាមួយខ្ទឹមរបស់យើងនេះតែប៉ុណ្្នឹងគឺហើយស្រេចហើយឥឡូវមកបើកមើលពងទាកូនដែលយើងស្ងោរកន្លះម៉ោងហើយគឺឈ្ងុយមែនតែនហើយល្អណាស់បងប្អូនហើយឃើញពងទាកូនជាមួយនឹងទឹកស៊ុបស៊ីឈួននេះហើយគឺថាទ្រាំថាមិនញ៉ាំគឺមិនបានហ្មងបងប្អូនហើយបើវាតំណងយ៉ាងហ្នឹងណាបងប្អូនអូយនិយាយពីថាបានញ៉ាំគឺថាឆ្ងាញ់ខ្លាំងណាស់បងប្អូនហើយគឺថារសជាតិដែលយើងធ្វើនេះគឺរសជាតិល្មមហ្មងសំខាន់គឺពេលដែលយើងដាក់ជាមួយនឹងទឹកអំពៅដាក់ចូលជាមួយនឹងទឹកស៊ុបស៊ីឈួនធ្វើឲ្យទឹកស៊ុបរបស់យើងកាន់តែផ្អែមមានជាតិធ្លាប់តែញ៉ាំស៊ីឈួនរបៀបថាវាហឹរហើយវាហាងហាងណាបងប្អូនតែនៅពេលដែលយើងដាក់ទឹកអំពៅចូលបន្ថែមកាន់ឲ្យរសជាតិអាទឹកស៊ុបហ្នឹងគឺវាកាន់តែឆ្ងាញ់វាចូលជាតិជាមួយពងមាន់យើងអូយថាដាក់មួយម៉ាត់មកគឺឡើងខ្ទិះពេញមាត់ហ្មងហើយបានពងទាកូនយើងនេះកូនវារៀងធំទៀតណាបងប្អូនអូយឆ្ងាញ់មែនតែនហើយបើថាការធ្វើវិញខ្ញុំមើលទៅគឺអត់ពិបាកធ្វើទេខ្ញុំធ្វើខ្លួនឯងបងប្អូនអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់ញ៉ាំពងមាន់កូនស៊ីឈួនឬក៏ពងទាកូនស៊ីឈួនអីហ្នឹងគាត់អាចធ្វើតាមរបៀបខ្ញុំនេះបានគឺថាយើងធ្វើខ្លួនឯងក្តៅក្តៅឆ្ងាញ់អញ្ចេះគឺឆ្ងាញ់ហើយវាអត់ខ្លាចប៉ះពាល់សុខភាពដូចអាយើងទិញរបស់គេមកពីចិនកញ្ចប់កញ្ចប់យើងអត់ដឹងថាគេធ្វើរបៀបម៉េចគេថែរក្សាទុកយ៉ាងម៉េចបានយូរអញ្ចឹងណាអញ្ចឹងធ្វើខ្លួនឯងទៅញ៉ាំជុំគ្រួសារសុវត្ថិភាពហើយគឺឆ្ងាញ់មែនតើអូយនិយាយថាខ្ញុំញ៉ាំជក់មាត់សាហាវណាបងប្អូនធម្មតាខ្ញុំញ៉ាំពងទាកូនបានតិចណាស់តែ2 3គ្រាប់នេះគឺឆ្អែតទេតែពងទាកូនស៊ីឈួននេះខ្ញុំញ៉ាំបានឡើង5គ្រាប់ជាងម្នាក់ឯងណាបងប្អូនហមដាក់តែ2គឺឆ្អែតហ្មងបើកូនញ៉ាំបានច្រើននេះកូននេះពូនពេញឆ្ងាញ់ហ្មងណាអើយហឹមហឹមអឺទឹកស៊ីឈួនយើងកាន់តែជាតិបងប្អូនអើយយើងដាក់ទឹកអំពៅចូលឡើងផ្អែមហ្មងណាហឹមហឹមអូយមើលឆ្ងាញ់ណាស់បងឃើញនេះទឹកវាអូយទំនៀកកាន់តែជាតិទៀតណែប៉ាខ្ញុំដើរមកឃើញខ្ញុំញ៉ាំពងទាកូននេះតំណងពេកណាបងប្អូនគឺគាត់ទ្រាំអត់បានទេគឺថាមកដាក់មួយម៉ាត់មួយគ្រាប់ដែរហ្នឹងណាជាមួយនឹងបុគ្គលិកខ្ញុំនេះនិយាយទៅឲ្យតែអ្នកណាដើរកាត់គឺថាអត់រំលងហ្មងគឺដឹងតែចូលញ៉ាំគ្រប់គ្នាម្នាក់ក៏បាន4 5គ្រាប់ដែរណាបងប្អូនហើយនិយាយពីថាអូយជាតិជាតិមែនតែនឆ្ងាញ់សាហាវហ្មងណាពងទាកូនស៊ីឈួនធ្វើខ្លួនឯងនេះណាបងប្អូនបងប្អូនដែលចង់ញ៉ាំអាចធ្វើខ្លួនឯងបានស្រួលធ្វើណាស់។